បាទបងប្អូនថ្ងៃនេះខ្ញុំប្រាប់ពីឧបករណ៍មួយដែលពេលដែលយើងអង្គុយឬក៏យើងធ្វើការយូរទៅវាចុកខ្នងចុកស្មារយស្មារយអីណានេះជាបទពិសោធន៍របស់ខ្ញុំទេខ្ញុំប្រើយូរហើយខណៈនេះបងប្អូនទិញយកប្រើស្រួលបាទប្រើទៅស្រួលអញ្ចឹងនេះយើងបាទនេះអត់មាន ផ្សាយផលិតផលអីទេកាលណាបងប្អូនដែលស្គាល់ខ្ញុំកាលខ្ញុំចែករំលែកបទពិសោធន៍ពេលដែលយើងអង្គុយធ្វើការយូរឬក៏អង្គុយយូរឬអីណាហើយបើយើងជិះឡានយើងដាក់នេះក៏បានដែរអានេះស្មើនឹងកលកផងស្មើនឹងម៉ាស្សាផងម៉ាស៊ីននេះវាមានម៉ាស្សាបងប្អូនណាមាននេះមើលខ្ញុំចុចមានប៊ូតុងវាចុចជាប់មកវាបើកដើរវាដើរនេះវិលនេះនេះខ្ញុំប្រើយូរហើយប្រើឡើងកណាត់ឡើងកណាត់វាដល់ពេលប្រើយូរទៅកណាវាមើលទៅវាខ្មៅបន្តិចបើមានក្អែលកណាគក់យើងអាចដាក់ទឹកជូតរុះបានណាប៉ុន្តែដល់ពេលកណាត់វាយើងវាកកាត់យូរទៅវាទៅជារាងខ្មៅអានេះយើងពេលបើកហើយនេះយើងដាក់មកដាក់កចឹងមកបាទយើងចង់ឲ្យវារឹបខ្លាំងយើងរឹបវាម្នាក់ដាក់ចឹងមកនេះចឹងស្រួលអឺបាទចឹងដាក់ទៅវាស្រួលហើយវាចង់ឲ្យមានកម្ដៅបានទៀតចង់ឲ្យកម្ដៅបងប្អូនចុចអាកន្លែងនេះមកវាបើកភ្លើងនេះភ្លើងហ្នឹងស្មើនឹងកម្ដៅអញ្ចឹងយើងដាក់ទៅស្រួលហើយបើយើងជិះឡានជិះអីយើងចុកកចុកអីយើងប្រើអាហ្នឹងល្អបាទសម្រាប់ខ្ញុំបត់ផ្សោតខ្ញុំបើកឡានឆ្ងាយអីខ្ញុំដាក់ហ្នឹងវាមិនត្រឹមតែបានកលកចេះទេយើងថែមទាំងបានម៉ាស្សាបាទម៉ាស្សាកញ្ចឹងកយើងទៀតហ្នឹងហើយអញ្ចឹងខ្ញុំមានប៉ុណ្ណឹងខ្ញុំមានប៉ុណ្ណឹងសម្រាប់ចែករំលែកនេះខាងចែករំលែកបទពិសោធន៍ទេអត់មានលក់ផលិតផលទេបាទបាទអរគុណ។